ណានេះមានម៉ាក250សរុបក៏បានហើយមិញមកល្អមើលវ៉ៃល្អមើលពេញនាំគេតាមមើលបាក់ដល់ពេលវានេះអ្នកនៅខ្ញុំទៅដាក់1000ក្បាលឥឡូវ3ខែជាង4ខែបាត់អស់ហើយសល់តែ6 700ឯងតែ7ឬក៏7ទៅមកអាននោះទេ1000សល់6 700ក៏ប្រកងដែរណានេះ3ខែជាង4ខែនេះដាក់លើមិនមិនប៉ុណ្ណឹងនេះក៏ដាក់ក្នុងស្រះគាត់នៅខាងក្រោយហ្នឹងស្រះហើយដល់ពេល3ខែគាត់ចាប់យកដាក់ក្នុងអាងដើម្បីភ្ញាស់យកកូនបានកូនមកគាត់ខ្លះហើយនេះនេះពងនេះខ្ល้ายគេដាក់ពងគេដាក់ចឹងបានមកដល់ពេលទីដល់មកហ្នឹងនោះយើងដាក់ជុំគ្នាទៅយើងមកទឹកមកខែឬកន្លះខែយើងបូមម្ដងទៅពេលដល់មានមេពងខ្ញុំដាក់ចេះមេពងនេះពងមានប៉ុន្មានគឺនៅទាំងអត់ថូចទេហ្នឹងហើយទៅជាទឹកកុំឲ្យដាច់ទៅសោះច្រើនមកបីខែជាងណាជាង4ខែវា3ខែចូល4ខែ3ខែចាប់បានមួយមុនតងហ៎តងតងខែនោះនេះអ្នកនៅក្នុងសពើហើយគាត់បានពូនតានេះបែរមុនតងខ្ញុំដើរម្ដុំក្នុងសពើចាប់បានមុនតងទេដល់បងយើងលេងទឹកបាក់នេះវាខាប់ពោះខាប់ដៃហើយល្អមកដែរចូលជាក្រុងដែរមានតែក្រុងធំដែរគេចាំគីមួយហ្នឹងវាផ្លឹកមិនអត់មួយមួយខាំអាធំហ្នឹងខាំអាហ្នឹងចាអូយដឹងអាហ្នឹងមានអាហ្នឹងទេអាណាមិញផងដឹងដែរខ្លាំងគេចង់គៀបគេធំធំច្រើនដែរហ៎មុខដៃមកចាំគៀបលោកចាំគីបឯងមកអាមួយមួយខាំវាផ្លឹកមិញហ្នឹងណា3 4ខែមានធំមានតូចយាចំទៅហ្នឹងនេះដៃគាត់ចំសាលបងឥឡូវគាត់ចាប់ដើមមានទឹកមាត់លេបគឺហ្នឹងនេះម្ចាស់កសិដ្ឋានមកម្ចាស់ហើយនៅក្នុងកពៅតាក់តងតែតងខាងខ្ញុំហ៎ពួកគាត់តោះមានកូនលក់ទេមកមើលខាងនេះមើលនេះមកតែទិញខ្ញុំណោះតើមេខ្លោងទៅនេះ3 4ខែមើលមានអីលក់នេះអ្នកសាស្ត្របងពិតប្រកបហ្មងអត់មានលំលំទេមើលកន្លែងយួមអស់កន្លែងមើលបតងនេះប៉ុន្មានខែ3ឬ4ខែ4ហើយ4ហើយណា1000នេះបើនេះມັນមកខាំ1000ក្បាលសល់តែ6 700ប្រកងជួយដាក់ក្នុងស្រះត្រីចូល5 4 700ត្រីចូលស៊ីខ្លះទៀតនេះត្រីវាចូលស៊ីបានលើកមកឡើយនេះឯងវាឈ្មោះធំលឿនហ្នឹងមិនខ្ញុំខាំចេញជាកូនប្រកងហើយចេញហើយបានចេញជាកូននៅបានចេញជាកូនប្រកងហើយនេះអាហ្នឹងមេអាហ្នឹងឈ្មោះហ្នឹងតោះញ៉ោះទៀតអានឹងបានអានេះទៅបានប្រហែល 50% ហ៎អានេះយើងនៅមានទឹកមាត់លេបហ្នឹងតោះញ៉ោះទៀតអានឹងបាន 50% តោះញ៉ោះតោះញ៉ោះលក់បានកូនអានឹង 100 ហើយ 100 ហ៎មើលកន្លែងកុំខ្ញុំនេះមើលហ៎ខ្ញុំនេះកន្លែងខ្ញុំនេះរីមុនក្តាំងស្រះនេះ1000កូននេះស្រះក៏ដាក់កងដាក់1000កូនទៅរយៈពេល3ខែគាត់បូមចាប់យកមកដាក់ក្នុងអាងដើម្បីខ្ញុំពោម1000ក្បាលអញ្ចឹង1000ក្បាលវាសល់តែ700ក្បាលដែរវាបាត់300បាត់300ដោយសារត្រីចូលចុះបើត្រីអត់ចូលមិននៅទាំងអស់
1000ក្បាលឡើងជ្រុងនេះគាត់ចិញ្ចឹមតែដល់មានកម្លាំងចិត្តចិញ្ចឹមហើយពួកអីចិញ្ចឹមបានធំបានខោបានកូនមានកម្លាំងចិត្តទៅធ្វើអាងខែមិនដាក់ដីតិចទៀតខ្លាវាមានអីចុះលេខដល់នេះលេខអត់ស្គាល់បាទចាំចាំធំលឿនហើយតាញ៉ាបាដាក់អញ្ចេះឡើងស្ដុកអូនចេះធំលឿនចេះដាក់អាស្អីគេនេះវាអត់ស៊ីអាងម៉ាក់ខ្ញុំ8-12ចោតទុយទុយនោះបាចោលតិចមែនវាស៊ីទេយើងដាក់អាណាតិចផងអាស៊ីផងអញ្ចឹងលីគ្នាទៅតែមកដាក់ឈុតតិចតិចឡើងបាន3អាងមកគាត់ហ្នឹងតែមួយខែទៀតឡើងដល់6-7អាងវិញព្រោះមកវាលហ្នឹងអូនចេះចោលតែដាក់អត់បាទចេះហ្នឹងតិចតែអត់ស៊ីទេ